លោកលොយអូស្ទីនរដ្ឋមន្ត្រីការបរទេសអាមេរិកបាននិយាយថាការស្លាប់របស់មេដឹកនាំហាម៉ាសក្រោមស្នាដៃរបស់ទាហានអ៊ីស្រាអែលគឺជាជោគជ័យដ៏ធំមួយនិងបង្កើតឱកាសសម្រាប់បទឈប់បាញ់នៅក្នុងតំបន់ហ្គាហ្សា សហរដ្ឋអាមេរិកកាលពីថ្ងៃសុក្រទី18ខែតុលាបានបង្កើលើការអំពាវនាវឲ្យមានបាតជប់បានមួយនៅក្នុងតំបន់កាសានឹងការដោះលែងចំណាប់ខ្មាំងបន្ទាប់ពីការស្លាប់របស់មេដឹកនាំហាម៉ាស់លោកយ៉ាយ៉ាស៊ីនវ៉ាខណៈដែលអ៊ីស្រាអែលនិងក្រុមហាម៉ាស់រួមទាំងក្រុមហេសប៊ុលាបដិញ្ញាបន្តធ្វើសង្គ្រាមនៅកាសានិងនៅលីបង់នេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters សហរដ្ឋអាមេរិកតាមរយៈរដ្ឋមន្ត្រីការបរទេសលោកលូយអូស្ទីនបាននិយាយថាការស្លាប់របស់លោកស៊ីនវ៉ានៅក្រោមស្នាដៃទៅហេនអ៊ីស្រាអែល កិច្ចចរចាមួយដ៏ធំដែលសាតែមេដឹកនាំហាម៉ាមារុំនេះគឺជាអ្នកនៅពីក្រោយនៃការរៀបចំការវាយប្រហារការពេលថ្ងៃទី7ខែតុលាឆ្នាំ2023លើអ៊ីស្រាអែលនាំឲ្យផ្ទុះសង្គ្រាមនៅកាសាការស្លាប់របស់លោកយ៉ាស៊ីនវ៉ាបានលុបបំបាត់ចោលនូវឧបសគ្គមួយដ៏ធំព្រមទាំងផ្តល់ឱកាសដ៏ពិសេសដើម្បីសម្ raiz ឲ្យបាននូវបទឈប់បាញ់នៅអងវែងសម្ដៅបញ្ចប់សង្គ្រាមនេះនិងពនលឿននៃការផ្តល់ជំនួយមនុស្សធម៌ចូលទៅក្នុងតំបន់កាសានេះគឺជាការគាំបញ្ជាក់បន្តែមរបស់លោកលួយអូស្ទីននៅឯសានី សាស្ត្រព័ត៌មាននៅទីស្ដីការ NATO នៅក្នុងទីក្រុង Brussels ក៏បញ្ជាក់ផងដែរថាការអត្ថាធិប្បាយរបស់លោក Lloyd Austin ធ្វើឡើងក្រោយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានសន្យាថានឹងបន្តធ្វើសង្គ្រាមលោក Sinva ត្រូវបានទៅហ៊ានអ៊ីស្រាអែលសម្ລັບនៅក្នុងការវាយប្រយុទ្ធគ្នានៅភ ieck ខាងត្បូងនៃដប័នកាសាកាលពីថ្ងៃទី16ខែតុលាឆ្នាំ2024ហើយអ៊ីស្រាអែលបានអាះអាងពីការសម្ລັບមេដឹកនាំហាម៉ាស់រូបនេះកាលពីថ្ងៃទី17ខែតុលារហូតដល់ថ្ងៃទី18ខែតុលាទៅ ក្រមហាមាទទួលស្គាល់ថាលោកស៊ីនវ៉ាឆ្លັບនៅក្នុងការប្រយុទ្ធគ្នាជាមួយទៅហេតអ៊ីស្រាអែលរហូតដល់ដងហាំចុងក្រោយ